្ធរតនតយស័កខ្ញុំព្រះអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំមួយទិសដៅចំពោះប្រជុំ3នៃព្រះត្រៃរតនគឺគុណព្រះពុទ្ធរតន1គុណព្រះធម្មរតន1និងគុណព្រះសង្ឃរតន1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពសពកាលសពវេលាទូលព្រះបង្គំសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈមន្ត្រីសង្ឃបថេរានុថេរៈគ្រប់ជាន់ថ្នាក់គ្រប់ឋានានុក្រមទូទាំងប្រទេសដោយសេចក្តីគោរពខ្ញុំគណៈខ្ញុំបាទឌុងចាន់នីសូមធ្វើការស្រឡាញ់រាប់អានចំពោះបជាពុទ្ធបរិស័ទសម្ដេចទ្រង់ឯកឧត្តមនៃអង្គញាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាយុវជនយុវតីកុមារាកុមារីកម្មករកម្មការិនីជួនរួមជាតិរួមសាសនាទាំងឡាយដែលកំពុងតែផ្ទៀងនៅសោតិន្ទ្រិយារមត្រង់ត្រាប់ស្ដាប់ក្រេបជីញ្ជក់យកនៅឲ្យជារស់នៃព្រះសទ្ធម្មវិសេសទេសនានៅក្នុងខណៈពេលនេះថ្ងៃនេះគឺជាថ្ងៃឧបោសថសិលថ្ងៃសៅរ៍800រោចរណូចខែទុតិយាសាទឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី4ខែសីហាឆ្នាំ2018ផោសាធាវោហើយសាធុសាបរសិជួនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយនៅថ្ងៃនេះខ្ញុំកណានឹងចូលរួមនិទានពីប្រវត្តិរឿងរ៉ាវពុទ្ធសាវិកាគឺមាតុក្រាមស្ត្រីល្បីល្បីចំនួនព្រះសម្មាសម្ពុទ្ធដែលចូលទៅកាន់ភ្នោះបុជាបពជិតនៅក្នុងព្រះពុទ្ធសាសនាបពជាជាភិក្ខុនីប្រវត្តិរបស់នាងមហាបជាបតិកោតមីដែលព្រះនាងជាព្រះមេតុឆាព្រះមេតុឆាម្ដាយមីងរបស់ព្រះដូមៀមពភាចូលមកដល់ភាគទី5មកដល់ភាគទី5កាលពីភាគទី4នោះដល់និយាយពីរឿងរ៉ាវអតីតជាតិរបស់ពនាងបជាបតិកោតមីធ្លាប់សាសនាពពុទ្ធបតមតរៈនឹងឃើញព្រះអង្គតែងតាំងឧបាសិកាម្នាក់ព្រះថេរីម្នាក់ក្នុងតំណែងជាព្រះមេតុឆារបស់ព្រះដូមៀមព្រះភាជាអ្នកដឹងនៅរាត្រីកាលអស់កាលដ៏យូរក៏នាងមានសទ្ធាជ្រះថ្លាបកេនចង្ហាន់ប្រសង7ថ្ងៃមកសែនអង្គ7ថ្ងៃហើយស្លាប់ពីជានឹងទៅទៅកើឋានសួគ៌ទេវលោកដល់តែសម័យថ្ងៃមួយចុះពីឋានសួគ៌មកកើជាភរិយារបស់ប្រធានទាសៈគឺប្រធានទាសីមានបរិវារចំនួន500នាក់ប្តីរបស់នាងក៏ជាទាសកោទាអ្នកបម្រើគេតែជាប្រធានលើបរិវារទាសីជាបរិវារចំនួន500នាក់នៅក្នុងកាលមុនថ្ងៃចូលវស្សាមានព្រះបច្ចេកពុទ្ធចំនួន500រូបព្រះបច្ចេកពុទ្ធសាសនាណាដែលមានពពុទ្ធត្រាស់ដឹងអត់មានព្រះបច្ចេកពុទ្ធទេកម្មណាដែលអត់មានព្រះពុទ្ធគឺមានព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធនឹងគឺលោកអស់កិលេសដែរតែមិនអាចទទួលមានព្រានប្រដៅសត្វៈលោកបានទេនឹងគេហៅថាបច្ចេកពុទ្ធចំណែកព្រះពុទ្ធព្រះអង្គត្រាស់ដឹងហើយទូមានអ្នកដតីបានទៀតហៅថាព្រះពុទ្ធអប់រំមនុស្សលោកបាន
អនុពុទ្ធមានអនុពុទ្ធហ្នឹងគឺបានដល់សាវៈរបស់ព្រះដ៏មានពុទ្ធាមានព្រះសារីបុត្រព្រះមោគ្គល្លាននឹងគេហៅថាអនុពុទ្ធព្រះបច្ចេកពុទ្ធ500រូបបានហោះមកអំពីភ្នំនន្ទមូលដែលតាំងនៅក្នុងព្រៃហេមពាន្តមកចោះត្រង់ព្រៃអិសិបតនៈគឺទីនៅរបស់អិសីចិត្តក្រុងពារាណសីហើយបានចារឹកបណ្ណបាននៅក្នុងក្រុងពារាណសីលុះត្រឡប់ពីបណ្ណបាទហើយបានទៅស្នាក់នៅក្នុងព្រៃអិសិបតនៈនោះទីនោះទៅទៀតព្រះបច្ចេកពុទ្ធចំនួន500ព្រះអង្គមានការកឹតឃើញរួមគ្នាថាពួកយើងសូមកម្លាំងពីអ្នកស្រុកដើម្បីឲ្យជួយកសាងកុដិតូចតូចសម្រាប់ចូលព្រះវស្សារដូវចូលវស្សាអញ្ចឹងណាទីណារដូវចូលវស្សានឹងសូមកម្លាំងអ្នកស្រុកពួកកម្លាំងយើង500វាតិចនឹងធ្វើអាសនៈសេនាសនៈគង់នៅនឹងគឺលំបាមានពាក្យសួរថាហេតុអ្វីបានជាព្រះបច្ចេកពុទ្ធទាំងនោះទៅបានមកសូមកម្លាំងពីពួកអ្នកស្រុកដើម្បីធ្វើកុដិប្រកេនក្នុងរដូវចូលព្រះវស្សាមានពាក្យឆ្លើយថាព្រោះហេតុថាព្រះបច្ចេកពុទ្ធលោកនឹងចូលចាំវស្សាក្នុងរដូវភ្លៀងសូម្បីនឹងប្រតិបត្តិនាលកបដិបទាការប្រតិបត្តិរបស់អ្នកដតឹងរឹងបំផុតក៏ត្រូវតែចូលចាំវស្សាក្នុងសេនាសនៈដែលបិទបាំងដោយល្អមិនអាចនៅកដាលវាល24ម៉ោងបានទេមិនអាចនៅហាលភ្លៀងហាលខ្យល់ហាលទឹកសើមចឹងត្រូវតែមានសេនាសនៈនឹងគឺកន្លែងទីដេកនិងទីអង្គុយហៅថាសេនាសនៈកលែងទីសឹងទីគង់ព្រោះក្នុងសេចក្តីនេះត្រូវគ្នានឹងព្រះភគវាត្រាស់ទុកថាមនាលភិក្ខុទាំងឡាយភិក្ខុមិនត្រូវចាំវស្សានៅក្នុងទីដែលមិនមានសេនាសនៈភិក្ខុណាចាំព្រះវស្សាភិក្ខុនោះត្រូវអាបត្តិទុកគាត់ព្រះអង្គឲ្យចាំព្រះវស្សានៅទីដែលមានសេនាសនៈចាំកលែងវាលនឹងត្រូវអាបត្តិត្រូវទោសព្រោះហេតុនោះកាលដល់វេលាចិត្តចូលព្រះវស្សាប្រសិនបើភិក្ខុណាបានសេនាសនៈក៏ជាការល្អប៉ុន្តែបើមិនបានក៏ត្រូវសូមកម្លាំងពីពួកអ្នកស្រុកធ្វើឲ្យបើសូមកម្លាំងពីពួកអ្នកស្រុកមិនបានទេក៏ត្រូវធ្វើដោយខ្លួនឯងភិក្ខុក៏បីចាំវស្សាដោយមិនមានសេនាសនៈទេទាំងនេះជាច្បាប់ធម្មតាព្រោះដូច្នោះព្រះបច្ចេកពុទ្ធទាំងនោះទើបមានការកើតឃើញរួមគ្នាថាពួកយើងនឹងទៅសូមកម្លាំងពីពួកអ្នកស្រុកលុះដល់វេលាសាយនហៈសម័យគឺសម័យពេលល្ងាចព្រះបច្ចេកពុទ្ធទាំងនោះទើបបានក្លុំចៃវោឲ្យជាបរិមណ្ឌលហើយនាំគ្នានិមន្តចូលទៅកាន់ក្រុងពារាណសីនិងបានទៅឈរខាងមុខទ្វារផ្ទះរបស់លោកសេដ្ឋីម្នាក់ជួនជាពេលនោះពុទ្ធបរិស័ទទាំងឡាយប្រធានទាសីរបស់លោកសេដ្ឋីប្រធានទាសីនឹងគឺជាចុងក្រោយមកក្លាយជានាងមហាបជាបតិកោតមីប្រធានទាសីរបស់លោកសេដ្ឋីបានកណ្ឌៀតក្អមទឹកដើម្បីទៅដងទឹកក៏បានឃើញព្រះបច្ចេកពុទ្ធទាំងឡាយកំពុងតែនិមន្តចូលទៅកាន់ក្រុងកាលបើលោកសេដ្ឋីបានជ្រាបដំណឹងថាព្រះបច្ចេកពុទ្ធទាំងឡាយចំនួន500ព្រះអង្គនិមន្តមកឈរនៅខាងមុខទ្វារផ្ទះរបស់ខ្លួនក៏បានពោលនឹងព្រះបច្ចេកពុទ្ធទាំងនោះដោយការដឹងអំពីសេចក្តីត្រូវការថាបពិត្រលោកម្ចាស់ដ៏ចម្រើនទាំងឡាយខ្ញុំព្រះករុណាមិនមានពេលវេលាទំនេរទេសូមលោកម្ចាស់ទាំងឡាយនិមន្តទៅខាងមុខទៀតចុះចំណែកប្រធានសេដ្ឋីបានទូលក្អមទឹកដើរត្រឡប់មកវិញថែមទាំងបានឃើញព្រះបច្ចេកពុទ្ធនិមន្តចេញអំពីក្រុងមកវិញ
នាងទៅដើរចូលទៅរោគដាក់ក្អមទឹកចោះហើយថ្វាយបង្គំសួរថាពពិតលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់ទាំងឡាយកាលនិមន្តចូលទៅកាន់ក្រុងហើយក៏និមន្តត្រឡប់មកវិញលោកម្ចាស់ទាំងឡាយមានសេចក្តីត្រូវការអ្វីឬព្រះបច្ចេកពុទ្ធទាំងនោះក៏ពោលតបថាណៃញោមឲ្យញោមពួកពូអាត្មាមកដើម្បីសូមកម្លាំងពីពួកអ្នកស្រុកឲ្យជួយធ្វើកុដិតូចតូចសម្រាប់គង់ចាំព្រះវស្សានិយាយពីភរិយារបស់ប្រធានសេដ្ឋីសួរថាបពិត្រលោកម្ចាស់ដ៏ចម្រើនប្រគុណម្ចាស់ទាំងឡាយសូមកម្លាំងអំពីពពួកអ្នកស្រុកតើបានឬទេលោកម្ចាស់ព្រះបច្ចេកពុទ្ធទាំងឡាយតបថាណៃនាងនៅមិនទាន់បាននៅឡើយទេណាញោមណាអត់ទាន់បានទេប្រធានទាសីទៅសួរទៀតថាកូននោះអាចធ្វើបានតែចំពោះអ្នកមានទ្រព្យសម្បត្តិឬអ្នកជាចៅវាយប៉ុណ្ណោះឬថាអ្នកក្រីក្រដូចខ្ញុំអាចធ្វើបានដែរលោកម្ចាស់ព្រះបច្ចេកពុទ្ធទាំងនោះតបថានៅណាក៏អាចធ្វើបានទាំងអស់ឲ្យតែមានសទ្ធានៅក្នុងព្រះពុទ្ធសាសនាមិនថាអ្នកក្រមិនថាអ្នកមានទេញោមប្រធានទាសីទៅពោលនិមន្តថាល្អណាស់ហើយលោកម្ចាស់ពពួកខ្ញុំម្ចាស់នឹងធ្វើកុដប្រគេននៅក្នុងថ្ងៃស្អែកនេះសូមលោកម្ចាស់ទាំងឡាយទៅទទួលចង្ហាន់បិណ្ឌបាតនៅក្នុងផ្ទះរបស់ខ្ញុំម្ចាស់ក្នុងថ្ងៃស្អែកនេះកាលនាងពោលដូច្នោះហើយក៏ទូលក្អមទឹកទៅឈរត្រង់ផ្លូវហើយដើរមកអំពីកំពង់ទឹកដោយរងចាំជួបបួលពពួកទាសីទាំងឡាយដែលមកអំពីដងទឹកឲ្យរួមគ្នាធ្វើបុណ្យថាណែនាងទាំងឡាយចូលពពួកនាងឈប់នៅក្នុងទីនេះសិនកាលពួកនាងទាសីចំនួន500នាក់មកព្រមគ្នាហើយទើបពោលថាណែនាងទាំងឡាយពួកនាងចង់ធ្វើជាទាសីគេទៅជានិច្ចឬថាពពួកនាងចង់រួចអំពីភាពជាទាសីរបស់គេដែរយើងកើតមកជានេះជាអ្នកបំរើគេដោយសារតែយើងខ្វះបុណ្យពីជាតិមុនយើងចង់នៅជាទាសីរបស់គេដដែលឬពពួកទាសីតបថាបពិត្រពនាងម្ចាស់ពពួកខ្ញុំចង់រួចផុតអំពីភាពជាទាសីខ្ញុំរបស់គេតែក្នុងថ្ងៃស្អែកនេះតែម្ដងប៉ុន្តែមិនដឹងតែធ្វើយ៉ាងណាទេគ្រានោះប្រធានទាសីពោលថាបើយ៉ាងនោះយើងនឹងជួយពួកអ្នកដោយខ្ញុំបាននិមន្តព្រះបច្ចេកពុទ្ធចំនួន500ព្រះអង្គមកទទួលចង្ហាន់នៅក្នុងថ្ងៃស្អែកព្រោះលោកម្ចាស់ទាំងនោះបានសូមកម្លាំងអំពីពពួកអ្នកស្រុកឲ្យជួយធ្វើកុដិដើម្បីគង់ចាំព្រះវស្សាតែមិនបានទេដូច្នេះពួកនាងចូលប្រាប់ទៅដល់ស្វាមីរបស់ពួកនាងឲ្យជួយគ្នាធ្វើកុដប្រគេនចំពោះលោកម្ចាស់ដើម្បីបានចាំព្រះវស្សាការធ្វើដូច្នេះពួកនាងនឹងរួចផុតអំពីភាពជាទាសីរបស់គេមិនខានពពួកទាសីអ្នកបម្រើទាំងនោះចំនួន500អ្នកទទួលថាចាលុះវេលាសាយនហសម័យពេលល្ងាចស្វាមីរបស់ពពួកនាងត្រឡប់មកអំពីព្រៃទៅប្រាប់រឿងនោះដល់ស្វាមីរៀងខ្លួនគ្រានោះពពួកស្វាមីកាលបើបានឮដូច្នោះហើយក៏មានបីតិបមោជៈជ្រះថ្លាទើបនាំគ្នាប្រជុំត្រង់ទ្វារផ្ទះរបស់ប្រធានទាសីនិងសរុបប្រពន្ធ500អ្នកអំរើគេ500ហើយប្តី500អ្នកទៀត1000អ្នកប្តីនាងនឹង
ម្នាក់មានប្តី1 500នាក់ប្តី500សរុបទាំងទាស័យ500ស្វាមី500ទៀត1000នាក់បំរុងធ្វើកុតប្រកេនទៅដល់ព្រះបច្ចេកពុទ្ធតែខ្លួនឯងជាអ្នកក្រជាទាសកអ្នកអំរើគេមិនដឹងបានលុយមកពីណាធ្វើគ្រានោះប្រធានទាស័យបានពោលទៅពួកទាស័យនិងពួកស្វាមីទាំងនោះថាបងប្អូនប្រុសស្រីដែលជាទីស្រឡាញ់ទាំងឡាយនៅក្នុងថ្ងៃស្អែកនេះសូមអ្នកទាំងឡាយជួយគ្នាធ្វើកុដប្រគេនលោកម្ចាស់ទាំងឡាយដើម្បីលោកបានចាំព្រះវស្សាផងមនុស្សយើងខុសគ្នាណាស់ទៀតណាខុសគ្នាហើយអ្នកខ្លះមានលុយទៅអត់ធ្វើបុណ្យដោយលោកសេដ្ឋីអញ្ចឹងមានលុយកត់អត់ធ្វើបុណ្យតែអ្នកក្រក្រតែទ្រពក្រតែប្រាក់ក្រទ្រពក្រប្រាក់ក្រញាតមែនពិតរហូតសុំទានក្រនោះមិនថ្មីតាមព្រះទូមានក្រចិត្តក្រញៀនទៅទៀតជាការក្រដល់ក្រៃលែងលោកសេដ្ឋីនឹងកត់ក្រចិត្តទៅទៀតនេះមានទ្រពមែនប៉ុន្តែលះហេមលះហាមខាងក្នុងលះហឹកលះហៈខាងក្រៅតែលះហេមលះហាមខាងក្នុងមានតែទ្រពអត់មានសទ្ធាប្រធានទាស័យបានប្រាប់ដល់អានិសង្ឃទាំងនោះដើម្បីធ្វើឲ្យបុគ្គលទាំងនោះមានសេចក្តីត្រេកអររីករាយនៅក្នុងការធ្វើកុដចំណែកឯបុគ្គលណាមិនត្រេកអរមិនចង់ធ្វើនាងកពុលបញ្យលដោយពាក្យសម្ដីដ៏ទន់ភ្លន់សុភាពរៀបសារដ៏ពីរោះតល់តែបុគ្គលនោះត្រេកអរនឹងធ្វើដែរលោកព្រឹកព្រៀងស្វាងរស្មីព្រះសូរិយាក៏រះឡើងប្រធានទាស័យបានរៀបចំថ្វាយផតតាហាដល់ព្រះបច្ចេកពុទ្ធទាំង500ព្រះអង្គហើយនាងប្រាប់ដល់ពពួកទាស័កទាំងឡាយឲ្យទៅរកកាប់ឈើបុគ្គលទាំងនោះព្រមគ្នាចូលទៅព្រៃដើម្បីរកកាប់ឈើយកមកធ្វើយកមកដើម្បីធ្វើកុដម្នាក់មួយខ្នងម្នាក់មួយខ្នងថែមទាំងធ្វើបរិវេណមានទីចង្ក្រមជាដើមកាលដែលកសាងកុដជាស្រេចហើយក៏រៀបចំគ្រឿងប្រើប្រាស់មានក្រេតាំងតុកទឹកប្រើប្រាស់ជាដើមនាំគ្នាថ្វាយដល់ព្រះបច្ចេកពុទ្ធទាំងនោះព្រមទាំងនិមន្តព្រះបច្ចេកពុទ្ធទាំងនោះដើម្បីគង់ចាំព្រះវស្សាកន្លែងនឹងទៀតផងថែមទាំងអរិទ្ធនីព្រះបច្ចេកពុទ្ធទាំងនោះមកទទួលចង្ហាន់នៅផ្ទះរបស់ខ្លួនរៀងខ្លួនរាល់ថ្ងៃដោយដាក់វេនគ្នាធ្វើលុះដល់វេនអ្នកណាបើអ្នកនោះមិនអាចធ្វើបានប្រធានទាស័យក៏រៀបចំផតតាហាមកអំពីផ្ទះរបស់ខ្លួនទៅធ្វើជំនួសទាស័យនោះកាលបើបុគ្គលទាំងនោះបានរួមគ្នាប្រតិបត្តិទំនុកបំរុងព្រះបច្ចេកពុទ្ធចំនួន500ព្រះអង្គយ៉ាងនេះរហូតដល់មួយវស្សាចំនួន3ខែហើយប្រធានទាស័យបានរៀបចំរៃអង្គាសសម្ពុតសាច់ក្រូតក្រៀតបានចំនួន5500ផ្ទាំងតែនាងបានយកសម្ពុតសាច់ក្រូតក្រៀតទាំងនោះទៅលក់កាលបើបានប្រាក់មកទើបយកទៅទិញសម្ពុតថ្មីសាច់ល្អមាត់ធ្វើជាត្រៃចៃវោថ្វាយទៅដល់ព្រះបច្ចេកពុទ្ធចំនួន500ព្រះអង្គចំណែកព្រះបច្ចេកពុទ្ធទាំង500ព្រះអង្គនោះកាលទទួលចៃវោហើយទើបនាំគ្នាហោះទៅកាន់ភ្នំកន្ធមារពេលដែលចេញព្រះវស្សាដោយនៅចំពោះមុខពពួកបុគ្គលទាំងនោះជួនទាំងនោះកាលបើឃើញដូច្នោះហើយក៏រឹងរិតតែជ្រះថ្លាបិតិបមោជៈជ្រះថ្លាឡើងថែមទៀតផងនាងទាស័យទាំងនោះបាននាំគ្នាធ្វើបុណ្យកុសលរហូតទៅដល់អស់ជីវិតហើយបានទៅកើតនៅក្នុងទេវលោកចំណែកនាងប្រធានទាស័យក៏បានទៅកើតជាប្រធានទេពធីតានិងបានសោយទិព្វសម្បត្តិនៅក្នុងទេវលោកអស់កាលដ៏យូរអង្វែង
បណ្ដាទេពធីតាទាំងនោះពេលដែលជាយុទ្ធចាអំពីទេវលោកហើយប្រធានទេពធីតាក៏បានមកកើតនៅក្នុងផ្ទះនៃនាយជាងដំបាញនិងជាប្រធានជាងដំបាញនៅក្នុងក្រុងពេរានសីកើតកូនអ្នកត្បាញសពតម្ដងនាងកោតមីពីជាតិមុននឹងថ្ងៃមួយព្រះបច្ចេកពុទ្ធ500ព្រះអង្គលោកជាបរិជ្ជពុទ្ធរបស់ព្រះនាងបទុមវតីទេវីដែលជាព្រះរាជានៅក្នុងក្រុងពារាណសីទ្រង់បាននិមន្តទុកក៏បាននិមន្តមកកាន់ទ្វារព្រះបរមរាជវាំងនិងព្រះបច្ចេកពុទ្ធ500ព្រះអង្គនឹងតាមប្រវត្តិរឿងរ៉ាវជាកូនប្រុសទាំង500របស់នាងបទុមវតីទេវីនិងតាមប្រវត្តិរឿងរ៉ាវជាព្រះរាជបុត្រពូនាងនឹងធ្លាប់ធ្វើបុណ្យពីជាតិមុននឹងប្រគេនក្របលាជដល់អ្នកបួសក្នុងពុទ្ធសាសនានាងក្របលាជនឹងចំនួន500ក្របតាមប្រវត្តិរឿងរ៉ាវហើយនាងប្រាថ្នាថាបពិត្រលោកម្ចាស់ដោយអំណាចការដែលខ្ញុំម្ចាស់ប្រគេនក្របលាជទៅដល់លោកម្ចាស់ទាំង500ក្របកើតជាណាណាសូមឲ្យខ្ញុំម្ចាស់បានកូនស្មើនឹងក្របលាជនាងបឋនាអញ្ចឹងទៀតណានាងបតុមវតីដល់ទៅពេលស្លាប់ពីជាតិដឹងទៅកើតជានាងបតុមវតីបានកូន500មែនកូនមួយចេញពីគរចេញពីពោះរបស់នាងប្រសូតចេញកូនចំនួន499កូនទៀតចេញពីរោមដៃរោមជើងរោមញឹករបស់នាងនឹងចេញតាមរោម999កូនសិតតែប្រុសទាំងអស់នឹងសរុបទាំងអស់500កូនពីជាតិមុននឹងនាងប្រកេនក្របលាជហើយកូននឹងសិតតែកលោះទាំងអស់អត់មាននារីយោប្រពន្ធទីផុតទៅបួសបានជាព្រះបច្ចេកពុទ្ធបួសទាំង500កូនរបស់នាងបទុមវតីកាលបើព្រះបច្ចេកពុទ្ធទាំងនោះនិមន្តមកដល់ហើយមិនឃើញមាននរណាមកទទួលក៏និមន្តត្រឡប់ចេញទៅរហូតទៅដល់ផ្ទះនាយជាងដំបាញនោះគ្រានោះធីតាជាប្រធាននាយជាងដំបានកាលបើបានឃើញព្រះបច្ចេកពុទ្ធទាំងឡាយនិមន្តមកហើយក៏កើតសេចក្តីជ្រះថ្លាទើបក្រាបថ្វាយបង្គំថែមទាំងបានប្រគេនចង្ហាន់បិណ្ឌបាតទៅដល់ព្រះបច្ចេកពុទ្ធចំនួន500ព្រះអង្គទៀតផងរីឯព្រះបច្ចេកពុទ្ធទាំងនោះកាលទទួលចង្ហាន់ឆាន់រួចជាស្រេចហើយក៏និមន្តត្រឡប់ទៅកាន់ភ្នំកន្ធមាសវិញចំណែកធីតាប្រធានជាងដំបានក៏បានធ្វើកុសលធម៌ផ្សេងៗថែមទៀតរហូតទៅដល់អស់ជីវិតហើយដោយអំណាចកុសលចេតនាទាំងនេះស្លាប់កើតស្លាប់ជាមនុស្សនិងទេវតាអស់កាលដ៏យូរអង្វែងលុះមកដល់ពុទ្ធកាលនៃព្រះសាមណគោតមបរមគ្រូជាអង្គម្ចាស់នៃយើងនេះនាងក៏បានមកចាប់បដិសន្ធិនៅក្នុងព្រះគោរបស់ព្រះនាងយសសោធរាដែលជាអគ្គមហេសីរបស់ព្រះបាទអញ្ជនៈនៃកោលយៈវងក្នុងនគរទេវតហៈទ្រង់បានទទួលព្រះនាមថាកោតមីដោយដែលបានពោលពីខាងដើមមកហើយនោះឯងមហាបជាបតិកោតមីមហាបជាបតិនឹងដោយអំណាចតកូលពូចពងជាកូនស្ដេចជាតិចុងក្រោយមកបានក្លាយជាកូនស្ដេចនឹងឈ្មោះថាមហាបជាបតិកោតមីជាបរិយាចបុត្រីរបស់ព្រះនាងយសោធរាហើយឪពុកនឹងឈ្មោះថាប្របាទអញ្ជនៈពមាតានឹងគឺយសោធរានៃកោលយៈវង
កោលយៈវងរឿងរបស់ព្រះនាងមហាបជាបតិកោតមីថេរីដែលតាកតងនឹងពុទ្ធបញ្ញត្តិព្រះវិន័យដែលមានសម្ដែងនៅក្នុងប្រកាសនៅក្នុងគម្ពីរមហាវគ្គព្រះវិន័យ3ដកនៃអវាទវៈសិក្ខាបទទី3ដូចមានសេចក្តីថាក្រោយពីព្រះដ៏មានព្រះភិយទ្រង់បញ្ញត្តិសិក្ខាបទថាភិក្ខុណាចូលទៅកាន់ទីលំនៅរបស់ព្រះភិក្ខុណីហើយប្រដៅភិក្ខុណីជាអាបត្តិបាចិត្តយៈដើមបញ្ញត្តិសិក្ខាបទនេះមានពួកឆាបកីភិក្ខុទាំង6ព្រះអង្គជាអ្នកប្រព្រឹត្តកន្លងមុនគេចូលចិត្តភិក្ខុ6អង្គហ្នឹងគឺពពួកឆាបកីចូលចិត្តទៅលំនៅរបស់នាងភិក្ខុណីព្រះអង្គបញ្ញត្តិសិក្ខាបទកុំឲ្យទៅកន្លែងកត់គេត្រូវអាបត្តិបាចិត្តយៈសម័យនោះឯងព្រះនាងកោតមីថេរីមានជំងឺគឺគាត់ឈឺភិក្ខុជាថេរៈទាំងឡាយបានជ្រាបអាការៈនៃជំងឺរបស់ព្រះនាងមហាបជាបតិកោតមីមួយរូបមួយរូបទៅនាំគ្នាទៅសួរសុខទុក្ខព្រះថេរីដល់ទីលំនៅរបស់ព្រះនាងមហាបជាបតិកោតមីថេរីលុះចូលទៅដល់ហើយក៏បាននិយាយសាកសួរព្រះនាងថាបបិទ្ធព្រះនាងមហាបជាបតិកោតមីយ៉ាងនេះយ៉ាងម៉េចហើយយ៉ាងម៉េចហើយមនាលនាងកោតមីសរិយន្តៈរបស់ព្រះនាងល្មមអត់ទ្រាំបានដែរឬទេល្មមប្រព្រឹត្តទៅបានស្រួលដែរឬទេព្រះនាងមហាបជាបតិកោតមីថេរីតបថាបបិទ្ធលោកម្ចាស់ហើយសរិយន្តៈរបស់ខ្ញុំមិនអាចអត់ទ្រាំបានទេខ្ញុំមិនអាចប្រព្រឹត្តទៅបានស្រួលទេគឺរូបកាយរបស់ខ្ញុំព្រះអង្គមិនអាចប្រព្រឹត្តទៅបានស្រួលទេបបិទ្ធលោកម្ចាស់ទាំងឡាយណាស់ហើយចុះសូមលោកម្ចាស់សម្ដែងធម៌ឲ្យខ្ញុំម្ចាស់បានស្ដាប់ផងភិក្ខុទាំងនោះនិយាយថាមនានាងកិរិយាដែលចូលមកកាន់លំនៅរបស់ភិក្ខុនៃហើយសម្ដែងធម៌ដល់ភិក្ខុនៃមិនគួរឡើយហើយមានសេចក្តីសង្ស័យយ៉ាងនេះក៏មិនហ៊ានសម្ដែងធម៌ឲ្យនាងស្ដាប់ទាំងដែរបជាបតិកោតមីថេរីនឹងគាត់ធ្លាក់ខ្លួនឈឺគ្រានោះព្រះដ៏មានជោគទ្រង់ស្លៀកស្បង់ប្រដាប់ដោយបាទនឹងជ័យវោហើយនៅក្នុងវេលាពេលព្រឹកព្រះអង្គទ្រង់ពុទ្ធដំណើរទៅកាន់ទីលំនៅរបស់ព្រះនាងមហាបជាបតិកោតមីថេរីលុះដល់ហើយទ្រង់គង់ទៅលើអាសនៈដែលគេតាក់តែងទុកព្រះវិចិត្រមារទ្រង់គង់ហើយទ្រង់ត្រាស់សួរព្រះនាងមហាបជាបតិកោតមីយ៉ាងនេះថាមនាលនាងកោតមីតើសរិយន្តៈរបស់ព្រះនាងល្មមអត់ទ្រាំបានឬទេល្មមឲ្យប្រព្រឹត្តទៅបានស្រួលដែរឬទេគ្រានោះព្រះនាងទូលតបថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលមុនភិក្ខុជាថេរៈទាំងឡាយមកសម្ដែងធម៌ដល់ខ្ញុំព្រះអង្គហើយនេះខ្ញុំព្រះអង្គមានសេចក្តីសប្បាយនៅក្នុងផ្លូវចិត្តក៏ឥឡូវនេះព្រះសក្តិមុនីទ្រង់ត្រាស់ហាមឃាត់ហើយព្រោះហេតុនោះភិក្ខុជាថេរៈទាំងឡាយមានសេចក្តីខ្លាចក្រែងទៅមិនហ៊ានសម្ដែងសេចក្តីធម៌មិនហ៊ានសម្ដែងនៅពធម៌សេចក្តីមិនសប្បាយក៏មានដល់ខ្ញុំព្រះអង្គព្រោះហេតុនោះឯងលំដាប់នោះឯងព្រះបរមសាស្តាទ្រង់បញ្យលព្រះនាងកោតមីថេរីឲ្យឃើញឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មមីកថាទ្រង់ក្រោកចាកអាសនៈជិះចេញទៅ
ព្រោះនិទាននេះដំណើរនេះឯងព្រះភគវាទ្រង់សម្ដែងធម្មិកថាហើយទ្រង់ហៅភិក្ខុទាំងឡាយមកទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុចូលទៅកាន់ទីលំនៅរបស់ភិក្ខុនៃហើយប្រដៅភិក្ខុនៃណាដែលមានជំងឺបានកាលបើត្រាស់ដូច្នេះហើយទើបបញ្ញត្តិបន្ថែមទៀតថាមនាលភិក្ខុទាំងឡាយភិក្ខុណាចូលទៅកាន់ទីលំនៅនៃភិក្ខុនៃហើយប្រដៅពួកភិក្ខុនៃលើកលែងតែមានសម័យទើបមិនជាអាបត្តិបាចិត្តយៈពាក្យថាសម័យនោះគឺភិក្ខុនៃមានជំងឺតើអត់មានជំងឺទៅអត់បានទេទៅប្រដៅនៅកុដិរបស់នាងសំដែងពធទេសនាឲ្យស្ដាប់នឹងក៏អត់បានមួយទៀតកន្លែងដែលភិក្ខុនៃសម្រាត្រឹមតែមួយរាត្រីក៏រាប់ថាជាលំនៅរបស់ភិក្ខុនៃនិងសិក្ខាបទនេះមានអង្គ4គឺ1ភិក្ខុទៅកាន់ទីលំនៅភិក្ខុនៃ2ភិក្ខុនោះបានឧបសម្បទាបរិបូរគឺបួសក្នុងសង្ឃទាំង2ផ្នែក3មិនមានសម័យលើកលែង4ប្រដៅគរុធរទាំងឡាយជាអាបត្តិបាចិត្តយៈជីវប្រវត្តិរបស់ព្រះនាងមហាបជាបតិកោតមីថេរីមានសម្ដែងប្រកាសនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានដែលបានពោលអំពីការប្រព្រឹត្តទៅខាងចុងនៃព្រះជន្មាយុរបស់ព្រះនាងថានៅក្នុងសម័យមួយព្រះបរមសាស្តាជាប្រទីបនៃលោកព្រះអង្គជាសារថីទូមាននៅបរោះដែលគួរទូមានទ្រង់គង់ទៅលើកោដាគិរសាលានាព្រៃមហាវ័នទៀបក្រុងវេសាលីនៅក្នុងកាលនោះភិក្ខុនៃឈ្មោះមហាបជាបតិកោតមីជាព្រះមាតុច្ឆានៃព្រះចិនស្រីនៅក្នុងសំណាក់ភិក្ខុនៃចិត្តបុរីជាទីរីករាយនោះឯងព្រះនាងមហាបជាបតិកោតមីភិក្ខុនីនៅក្នុងទីស្ងាត់ជាមួយនឹងភិក្ខុនីដែលមានចិត្តរួចស្រឡះចាកកិលេសចំនួន500រូបព្រះនាងមានសេចក្តីត្រេះរិះយ៉ាងនេះថាអាត្មាអញបើរស់នៅមិនតន់ការបរិនិព្វាននៃព្រះសម្មាសម្ពុទ្ធនៃគូសាវកមិនបានតន់ការបរិនិព្វាននៃព្រះពុទ្ធនៃគូសាវកនៃរាហុលអនន្តនិងនន្ទេយើងសូមអនុញ្ញាតព្រះលោកនាថជាព្រះបរមលោកនាថលះបង់នៅអាយុសង្ខារទៅកាន់ព្រៃនៅទៅកាន់ព្រះនិព្វានភ្លាមភ្លាមនាងចង់ចូលដល់ព្រះនិព្វានសេចក្តីត្រេះរិះរបស់នាងភិក្ខុនៃចំនួន500រូបក្តីសេចក្តីត្រេះរិះរបស់នាងភិក្ខុនៃទាំងឡាយមាននាងភិក្ខុនៃឈ្មោះខេមាជាដើមនេះក្តីក៏ដូចព្រះនាងកោតមីដែរគ្រានោះមានការកក្រើកផែនដីទាំងផ្គរក៏លាន់ឮឡើងពពួកទេវតាទាំងឡាយដែលអាស្រ័យនៅក្នុងសំណាក់ភិក្ខុនៃក៏ត្រូវសេចក្តីសោកបៀតបៀនបើតាមធម៌ព្រះនៅតាណាក៏មានទេវតានៅតាមផ្ទះយើងនឹងក៏មានទេវតានៅតាមដើមឈើក៏មានទេវតាតាមព្រៃភ្នំក៏មានទេវតាតាមល្អាងតែយើងមើលអត់ឃើញជាអតិសមានកាយអតិសមានរូបមានកាយមិនប្រកបមានរូបមិនប្រកបបើអ្នកទាំងអស់នឹងបងអោនៅយើងឃើញទើបយើងឃើញនឹងនៅទលេបឹងបួរអីហ្នឹងក៏មានពពួកទេវតាតាមធម៌ព្រះទេវតាទាំងនោះទួញយំញ៉ាំងទឹកភ្នែកនិងសេចក្តីករុណាឲ្យប្រព្រឹត្តទៅនៅក្នុងទីនោះ
ិក្ខុនីទាំងអស់ចូលទៅចិត្តនាងកោតមីភិក្ខុនីជាមួយនឹងពពួកទេវតាទាំងនោះហើយក្រាបចុះទៅដោយសេរសាបាទាពោលនៅពាក្យនេះថាបពិតពនាងម្ចាស់យើងទាំងឡាយនៅក្នុងទីស្ងាត់ត្រូវដំណក់ទឹកស្រោចស្រពហើយនៅក្នុងទីនេះបពិតព្រះនាងកោតមីជាម្ចាស់ផែនដីនេះក៏ក្រើកំរើកញាប់ញ័រទាំងកោក៏លន់ឡើងទាំងសេចក្តីសឹកសួលពពួកយើងក៏បានឮដែរតើមានហេតុដូចម្តេចទៅគ្រានោះព្រះនាងក៏បានប្រាប់នៅហេតុទាំងអស់ដែលនាងត្រេះរិះលំដាប់នោះភិក្ខុនីទាំងអស់បានប្រាប់នៅហេតុដែលខ្លួនត្រេះរិះហើយដែរថាបពិតព្រះនាងម្ចាស់ហើយព្រះនាងម្ចាស់ព្រះនិព្វានជាទីក្សេមក្សាន្តយ៉ាងក្រៃលែងបើព្រះនាងពេញចិត្តហើយបពិតព្រះនាងដែលមានព្រះពុទ្ធានុញ្ញាតហើយយើងទាំងអស់គ្នានឹងបរិនិព្វានដែរពាក្យថាបរិនិព្វានគឺស្លាប់ទាំងកិលេសស្លាប់ទាំងបញ្ចខន្ធស្លាប់ទៅលែងកើតទៀតនឹងហៅថាបរិនិព្វានតែបឋុជនយើងគឺស្លាប់ទៅដឹងតែកើតមិនដឹងតែកើតអីកើតជាអីគឺយើងអត់ដឹងតែបើបរិនិព្វានស្លាប់ទៅលែងកើតនិព្វានអាចាតឹងនិព្វានអត់មានកំណើតបន្តទៅទៀតទេនិព្វាននឹងបើយើងវិញ្ញាណមាន2ប្រការឧបាទិសេសៈនិព្វានគឺនិព្វានរលត់តែកិលេសដូចជាព្រះអង្គត្រាស់ដឹងលោភៈទោសៈមោហៈអលត់អស់លិញអានឹងគេហៅថាឧបាទិសេសនិព្វានបានដល់រលត់កិលេសតែបញ្ចខន្ធគង់នៅរូបសម្លេងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងគង់នៅនៅដរាបនៅអដែលរលត់តែកិលេសដោយព្រះអង្គបានត្រាស់ដឹងនឹងគេហៅឧបាទិសេសនិព្វានតែចំណែកអនុបាទិសេសនិព្វានទី2រលត់ទាំងកិលេសរលត់ទាំងបញ្ចខន្ធលោភៈទោសៈនិងមោហៈក៏អត់មានរូបវេទនាសញ្ញាសង្ខារវិញ្ញាណពេលដែលស្លាប់ទៅអត់មានអត់មានកំណើតទៀតទេរលត់ទាំងរូបទាំងអស់អានឹងគេហៅអនុបាទិសេសនិព្វានយើងទាំងឡាយនឹងចេញចាកភពជាមួយនឹងព្រះនាងដែរបើយើងទៅកាន់ព្រះនិព្វានជាបុរីដ៏ឧត្តមជាមួយនឹងព្រះនាងទៀតកាលភិក្ខុនីទាំងឡាយពោលដើម្បីព្រះនិព្វានគ្រានោះព្រះនាងក៏បានពោលថាខ្ញុំនឹងថាអ្វីហើយក៏ចេញទៅចាកទីលំនៅភិក្ខុនីជាមួយនឹងភិក្ខុនីទាំងអស់រួចពោលថាទេវតាណាដែលអាស្រ័យនៅក្នុងសំណាក់ភិក្ខុនីទេវតាទាំងនោះចូលអត់ទោសដល់ខ្ញុំកាលឃើញលំនៅនាងភិក្ខុនីនេះជាការឃើញទីបំផុតរបស់ខ្ញុំហើយជារាក្តីម៉ាច់ចុក្តីមិនមានក្នុងទីណាការជួប្រទះដោយសត្វនឹងសង្ខាមិនជាទីស្រឡាញ់ក្តីការព្រាត់ប្រាសចាក់សត្វនឹងសង្ខាជាទីស្រឡាញ់ក្តីមិនមាននៅក្នុងទីណាទីនោះហៅថាអសង្កតធរធរដែលមិនមានបច្ច័យប្រជុំតតែងពួកភិក្ខុនីជាអោរោះរបស់ព្រះសកលដែលមិនទាន់ប្រាសចាករាគៈបានស្ដាប់នៅពាក្យនោះហើយក៏ត្រូវសេចក្តីសោកគ្រោកសង្កត់ម្នាក់ម្នាក់ខ្សឹកខ្សួលថាអោណោយើងទាំងឡាយជាបុគ្គលឥតបុណ្យទីលំនៅភិក្ខុនីនេះបើវាចាភិក្ខុនីទាំងអស់នោះហើយក៏នឹងសូនឆឹងពួកនាងភិក្ខុនីជាអរោះរបស់បច្ចិនស្រីក៏លែងប្រកាសដូចជាផ្កាយដែលមិនប្រកាសនៅក្នុងពេលភ្លឺច្បាស់ព្រះនាងកោតមីនឹងទៅកាន់និព្វានជាមួយភិក្ខុនីចំនួន500រូបដោយទន្លេកុងគាហោទៅកាន់សាគរជាមួយនឹងស្ទឹង500ដូច្នោះ
ពួកឧបាសិកាដែលមានសទ្ធាចេញអំពីផ្ទះដើរទៅតាមច្រកបានឃើញព្រះនាងកោតមីនោះក៏ក្រាបទាបបាទទាហើយពោលនៅពាក្យនេះថាព្រះនាងម្ចាស់ហើយព្រះនាងម្ចាស់សូមជ្រះថ្លានៅក្នុងភោគៈដ៏ប្រសើរចោះព្រះនាងមិនគួរលះបង់នៅពពួកយើងទាំងឡាយឲ្យនៅឥតទីពឹងហើយនឹងពៀនទេឧបាសិកាទាំងនោះត្រូវសេចក្តីប្រាថ្នាគ្រប់សង្កត់ហើយក៏យំរៀបរាប់យ៉ាងនេះសឹកសួលអួលណែនណាន់តាន់តាប់នៅក្នុងអោរាព្រោះតែការស្ដាយចំពោះព្រះនាងព្រះនាងកោតមីបានពោលវាចាដ៏ពីរោះដើម្បីបន្ទោបងនៅសេចក្តីសោករបស់ស្ត្រីទាំងនោះថាមនាលកូនទាំងឡាយនាងទាំងឡាយមិនគួរយំស្រែកទេថ្ងៃនេះជាកាលគួរនឹងនាងទាំងឡាយសោយសប្បាយទេតើព្រោះសេចក្តីទុកខ្ញុំបានកំណត់ដឹងហើយហេតុនាំឲ្យកើតទុកខ្ញុំវាស្រឡះហើយព្រះនិព្វានជាទីរលត់ទុកខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងមគ្គទៀតក៏ខ្ញុំបានអបរំល្អហើយព្រះបរមសាស្តាខ្ញុំបំរើហើយសាស្ត្រារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយភារៈដ៏ធ្ងន់ខ្ញុំបានដាក់ចុះហើយតណ្ហាជាធម្មជាតិដ៏សត្វទៅទៅកាន់ភពខ្ញុំបានដកចោលហើយស្ត្រីទាំងឡាយចេញចាអំពីផ្ទះហើយចូលទៅកាន់ភ្នោះដើម្បីប្រយោជន៍ណាប្រយោជន៍នោះជាទីអស់ទៅនៃសង្ខយោជនៈទាំងពួងខ្ញុំក៏បានដកហើយព្រះពុទ្ធក្តីព្រះសទ្ធម្មរបស់ព្រះពុទ្ធនោះក្តីស្ថិតនៅមិនខ្វះខាតដរាបណាកាលនេះជាកាលគួរដើម្បីនឹងខ្ញុំបរិនិព្វានដរាបនោះមនាលកូនស្រីទាំងឡាយនាងទាំងឡាយកុំសោយសោកធ្វើអ្វីឡើយព្រះកោដញ្ញៈព្រះអានន្ទព្រះនួនព្រះរាហុលព្រះចិនស្រីព្រមទាំងព្រះសង្ឃចូលស្ថិតនៅជាសកចោះទាំងពពួកដេរថៃដែលមានសេចក្តីលងិតលងងខ្លៅសាបសូនហើយក៏ស្ថិតនៅជាសកចោះយោនៃវងរបស់ស្ដេចអោកាកៈចម្រើនឡើងហើយញោមញីនៅមៀមនាលកូនស្រីទាំងឡាយក្រែងកាលនេះជាសម្បត្តិកាលដើម្បីឲ្យខ្ញុំទៅពៀនហើយឬចាប់តាំងអំពីយូរយារណាស់មកហើយក្តីសេចក្តីប្រាថ្នាដែលខ្ញុំតម្កល់ទុកសេចក្តីប្រាថ្នានោះនឹងសម្រេចនៅក្នុងថ្ងៃនេះកាលនេះជាកាលគួរនឹងទូងភីរីគឺទូងស្គរគឺសេចក្តីត្រេកអរនៅក្នុងធម៌មនាលកូនស្រីទាំងឡាយនាងទាំងឡាយមានប្រយោជន៍អ្វីដើម្បីនឹងសម្រក់នៅទឹកនេត្រាបើនាងទាំងឡាយមានសេចក្តីអាណិតខ្ញុំឬក៏ជាអ្នកមានកតញ្ញូនឹងខ្ញុំនាងទាំងអស់គ្នាចូលធ្វើសេចក្តីព្យាយាមឲ្យមាំដើម្បីនឹងញ៉ាំងព្រះសទ្ធម្មឲ្យតាំងនៅមាំចោះនឹងនាងនិយាយទៅកាន់អ្នកស្រុកគាត់ហៅកូនកូនបថេរេហៅកូនកូនបើឆ្លាញ់ខ្ញុំគោរពខ្ញុំក៏បីប្រតិបត្តិខ្លួនឲ្យបានល្អគោរពពធរចោះកុំប្រមាទព្រះសទ្ធម្មដែលខ្ញុំអង្វរសូមហើយព្រះអង្គព្រះសម្មាសម្ពុទ្ធដែលខ្ញុំអង្វរសូមហើយព្រះអង្គក៏ទ្រង់ប្រទាននៅភ្នោះដល់ស្រីទាំងឡាយព្រោះហេតុនោះខ្ញុំនឹងត្រេកអរយ៉ាងណានាងទាំងឡាយចូលប្រព្រឹត្តតាមដំណើរនោះយ៉ាងនោះចោះព្រះនាងកោតមីបានព្រានប្រដៅនៅពពួកឧបាសិកាទាំងនោះយ៉ាងនេះហើយភិក្ខុនីក៏ហែហោមអមដំណើរហើយចូលទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធបានពោលនៅពាក្យនេះថាបពិតព្រះសគុណខ្ញុំព្រះអង្គជាមេដារបស់ព្រះអង្គបពិតព្រះអង្គទ្រង់មានប្រាជ្ញាតែព្រះអង្គជាព្រះបិតានៃខ្ញុំព្រះអង្គបពិតព្រះលោកនាថព្រោះព្រះអង្គទ្រង់ប្រទាននៅព្រះសទ្ធម្មនិងសេចក្តីសុខបពិតព្រះគោតមខ្ញុំព្រះអង្គឈ្មោះថាកើតអំពីព្រះអង្គ
បបិទ្ធព្រះសគុណរូបកាយនៃព្រះអង្គនេះខ្ញុំឲ្យចម្រើនហើយធម្មកាយជាទីត្រេកអរនៃខ្ញុំព្រះអង្គឲ្យចម្រើនហើយខ្ញុំព្រះអង្គឲ្យព្រះអង្គបើទឹកសេគឺទឹកដោះពុនាងកោតមីនឹងជាព្រមៀតុឆាធ្លាប់ឲ្យព្រះអង្គបើទឹកដោះទឹកសេខេរាធិរាបន្ទាប់ពីព្រះនាងសរិមហាមយាជាបងស្រីបកើនឹងស្លាប់ទៅសោយព្រះវេលាឡៃចឹងព្រះនាងកោតមីនេះធ្លាប់បំបៅទឹកដោះដល់ពពុតកាលព្រះអង្គទើបនឹងប្រសូតមកបាន7ថ្ងៃដែលរំងាប់នៅសេចក្តីស្រេកឃ្លានមួយរំពេចព្រះពុទ្ធអង្គឲ្យខ្ញុំបៅឲ្យខ្ញុំបៅទឹកសេគឺធម៌មានសេចក្តីស្ងប់រំងាប់ជាទីបំផុតនាងតសើព្រះវិញតសើថាពពុតនឹងឲ្យនាងបៅនៅទឹកខ្សែទឹកដោះនឹងពោលគឺពធជាការតបស្នងសងគុណបបិទ្ធព្រះមហាមុនីព្រះអង្គមិនមានបំណុលដល់ខ្ញុំក្នុងការរក្សានៅបំណងទេចំណងទេស្ត្រីទាំងឡាយចង់បានកូនកាលបបន់ស្រន់រមែងបានកូនប្រកាសដោយព្រះអង្គបបិទ្ធព្រះអង្គជាអរោះមេដាណារបស់ស្ដេចជាធំជាងនរៈមានស្ដេចមធ្យាតុជាដើមមេដានោះគឺខ្ញុំព្រះអង្គដែលលេចចុះនៅក្នុងសមុទ្រគឺភពព្រះអង្គចម្លងហើយចាកសមុទ្រគឺភពភពនឹងគឺកាមភពភពជាកាមវចររូបភពភពជារូបាវចរអរូបភពភពជាអរូបាវចរៈយើងរាល់ថ្ងៃរស់នៅសពថ្ងៃនេះគេហៅថាកាមភពភពជាកាមវចរៈនឹងបានដល់មនុស្ស1អបាយភូមិ4ទេវតាទាំង6ជាន់នឹងគេហៅថាកាមភពភពជាកាមវចរវចរនឹងគឺជាប់ជំពាក់ទៅលើបញ្ចកាមគុណទាំងឡាយ5ប្រការជាប់ជំពាក់រូបសំឡេងក្លិនរសសម្ផស្សរាល់ថ្ងៃនឹងព្រះនាមជាព្រះមេដាជាព្រះមហេសីរបស់ស្ដេចគឺស្ត្រីទាំងឡាយតែងបានដោយងាយទេឯព្រះនាមថាព្រះពុទ្ធមេដានេះគឺស្ត្រីទាំងឡាយសឹងបានដោយកម្រក្រៃពេកបបិទ្ធព្រះមហាវីរៈឯសេចក្តីប្រាថ្នាជាដំបងនោះខ្ញុំព្រះអង្គបានហើយដោយសារព្រះអង្គសេចក្តីប្រាថ្នាទាំងនោះទោះតូចក្តីធំក្តីខ្ញុំព្រះអង្គបំពេញឲ្យហើយខ្ញុំព្រះអង្គសូមលះបង់នៅសាកសពនេះប្រាថ្នានឹងនិព្វានបបិទ្ធព្រះអង្គមានសេចក្តីព្យាយាមនយោទ្រង់ធ្វើនៅទីបំផុតនៃទុក្ខសូមព្រះអង្គអនុញ្ញាតដល់ខ្ញុំព្រះអង្គសូមព្រះអង្គសណ្ដោកនៅព្រះបាទទាំងគូដ៏ទន់ល្វន់ដូចជាផ្កាឈូកដែលដាស់ទៅដោយស្នាមចាក់កង្វេនឹងទួងខ្ញុំព្រះអង្គមានសេចក្តីស្រឡាញ់ចំពោះព្រះអរោះនឹងថ្វាយបង្គំព្រះបាទទាទាំងគូនោះសរីរៈរបស់ព្រះអង្គប្រកាសស្មើដោយគំនោមាសដែលប្រកាសនៅក្នុងដែនកោរៈខ្ញុំព្រះអង្គធ្វើឲ្យជារាងកាយគឺខ្ញុំព្រះអង្គឃើញបានដោយងាយបបិទ្ធព្រះអង្គជានិយោគខ្ញុំព្រះអង្គនឹងទៅកាន់ព្រះនិព្វានជាទីស្ងប់រងាប់ព្រះចិនស្រីទ្រង់សំដែងនៅរាងកាយប្រកបទៅដោយលក្ខណៈទាំង32ប្រការប្រដាប់ទៅដោយពន្លឺដ៏ល្អដូចជាព្រះអាទិត្យដ៏ស្រទន់នាអាកាសនៅក្នុងវេលាល្ងាចលំដាប់នោះព្រះនាងកោតមីក្រាបចុះដោយសេរសាទាប្របាទាប្រកាសស្មើទៅដោយផ្កាឈូករីកមានរស្មីដូចជាព្រះអាទិត្យដែលទើបនឹងរះប្រដាប់ដោយចាក់ហើយទូលថាខ្ញុំព្រះអង្គសូមថ្វាយបង្គំព្រះអង្គជាព្រះអាទិត្យរបស់នរៈជួនជាទួងនៅក្នុងអច័យអតិចត្រកូលព្រះអង្គជាទីពឹងរបស់ខ្ញុំនៅក្នុងកាលជាទីបំផុតខ្ញុំមិនបានឃើញព្រះអង្គទៀតទេ
ពោពិតព្រះអង្គជាកំពូលនៃលោកធម្មតាស្ត្រីទាំងឡាយធ្វើនៅទោសទុកទាំងពួងហើយស្លាប់ទៅបើទោសរបស់ខ្ញុំមានបន្តិចបន្តួចបើពិតព្រះអង្គទ្រង់ធ្វើសេចក្តីករណាសូមព្រះអង្គអត់សន្តោសទោសនោះដល់ខ្ញុំព្រះអង្គផងម្យ៉ាងទៀតខ្ញុំសូមភ្នួសជារឿយរឿយដើម្បីស្ត្រីទាំងឡាយបើខ្ញុំមានទោសនៅក្នុងហេតុនោះបើពិតព្រះអង្គប្រសើរជាងនិរិយជនសូមព្រះអង្គអត់ទោសសន្តោសប្រុសប្រណីដល់ខ្ញុំព្រះអង្គផងចុះបបិទ្ធព្រះអង្គមានសេចក្តីព្យាយាមទាំងឡាយភិក្ខុនៃដែលខ្ញុំព្រៀនប្រដៅហើយតាមសេចក្តីអនុញ្ញាតរបស់ព្រះអង្គបើខ្ញុំទូមានមិនល្អនៅក្នុងរឿងនោះទេបបិទ្ធព្រះអង្គអើយទ្រង់មានសេចក្តីអត់ធន់និងមានព្យាយាមសូមព្រះអង្គអត់នៅទោសដល់ខ្ញុំព្រះអង្គផងពូនាងកោតមីនឹងបួសជាភិក្ខុនៃមុនគេអ្នកដែលបួសក្រោយនឹងគឺនាងទូមានភិក្ខុនៃទូមានខុសតណាព្រះអង្គអត់ទោសផងព្រះបរមសាស្តាព្រះអង្គទ្រង់តបថាតថាគតអត់ទោសនៅក្នុងហេតុដែលតថាគតមិនទាន់អត់ប្រយោជន៍អ្វីក្នុងភពដែលប្រដាប់ទៅដោយគុណតថាគតនឹងពោលនៅហេតុដ៏លើសលប់ជាងនាងដែលពោលដើម្បីព្រះនិព្វានកាលភិក្ខុសង្ឃរបស់តថាគតស្អាតគ្រប់គ្រាន់ភិក្ខុសង្ឃក៏គួរដើម្បីនឹងរើខ្លួនចេញចាកលោកនេះដោយកាលប្រច័ន្ទនឹងផ្កាយទាំងឡាយដល់នៅសេចក្តីវិនាសនៅក្នុងកាលដែលព្រះអាទិត្យរះឡើងស្នាមព្រះច័ន្ទដែលគេឃើញហើយក៏លុបបាត់ទៅព្រះអង្គប្រៀបធៀបព្រះច័ន្ទផ្កាយអីបើព្រះអាទិត្យរះឡើងហើយព្រះច័ន្ទក៏បាត់ផ្កាយដួងតារាក៏បាត់យ៉ាងណាសាវករបស់តថាគតក៏បីបាត់កិលេសក៏ដូច្នោះដែរដល់នៅព្រះនិព្វានស្នាមកិលេសក៏បីលុបបំបាត់ចោលដោយមគ្គញ្ញាណភិក្ខុនៃដតីក្រៅអំពីព្រះនាងមហាបជាបតិកោតមីនោះធ្វើប្រតិសិនព្រះចិន្នស្រីដ៏ប្រសើរដូចជាផ្កាយប្រព្រឹត្តទៅតាមព្រះច័ន្ទដើរប្រតិសិនភ្នំព្រះសុមេរហើយក្រាបចុះទៀបព្រះបាទទីរួចឈររមើលមើលដោយព្រះភ័ក្រនៃព្រះសាស្តានោះឈររមើលមើលនៅព្រះភ័ក្រនៃព្រះបរមសាស្តាព្រះនាងមហាបជាបតិកោតមីក្រាបទូលថាភ្នែករបស់ខ្ញុំមិនធ្លាប់តែឆ្អែតដោយការឃើញនៅព្រះពុទ្ធអង្គដោយភាសិតរបស់ព្រះអង្គចិត្តរបស់ខ្ញុំតែមួយប៉ុណ្ណោះដល់នៅសេចក្តីឆ្អែតដោយរសនៃពធដ៏ពេញចិត្តរបស់ខ្ញុំព្រះអង្គកាលព្រះបរមសាស្តាទ្រង់បានបន្លឺឡើងនៅក្នុងកណ្ដាលបរិស័ទទ្រង់ប្រហារនៅសេចក្តីរឹងត្អឹងរបស់នរជនទាំងមានវាទៈពពួកជនណាបានឃើញព្រះអស់បពិតព្រះអង្គជាធំជាងនរជនទាំងឡាយនោះឈ្មោះថាជាអ្នកមានបុណ្យនាងតសើព្រះសម្មាសម្ពុទ្ធជនទាំងឡាយណាថ្វាយបង្គំនៅព្រះបាទាមានព្រះអង្គុលីវែងមានព្រះអ្នកខាក្រចកកុហកមានព្រះបញ្ញហេវែងបពិតព្រះអង្គទ្រង់ដល់នៅទីបំផុតនៃសេចក្តីសោកសៅជនទាំងឡាយនោះឈ្មោះថាជាអ្នកមានបុណ្យនាងកោតមីតសើព្រះសម្មាសម្ពុទ្ធតសើព្រះអង្គលំដាប់នោះព្រះនាងកោតមីបានក្រាបទូលព្រះដ៏មានជោគជាស្ត្រីមានវត្តប្រតិបត្តិល្អចំពោះព្រះភិក្ខុសង្ឃរួចថ្វាយបង្គំព្រះរាហុលព្រះអានន្ទនិងព្រះនួននាងមានបុត្រពីរគឺព្រះនួនមួយនាងរូបនន្ទាធេរីមួយទៅបួសកូនស្រីនឹងក៏ទៅបួសកូនប្រុសក៏ទៅបួស
និងកោតមីមានកូន2ថ្វាយអង្គមហើយពោលនៅពាក្យនេះថាខ្ញុំមានសេចក្តីនឿយណាយនៅក្នុងសាកសពជាលំនៅរបស់រោគស្មើដោយលំនៅនៃសត្វមានពឹសជាគ្រឿងកំណត់នៃទុក្ខជាទីកោចរនៃជរានិងមរណៈជារូបដេរដាស់ដោយមន្ទិលគឺសាកសពផ្សេងផ្សេងដោយអាយតៈដែលពឹងផ្អែកអ្នកដតីដែលឥតអំណាចលើខ្លួននៃបុគ្គលដតីគឺរូបប្រះចាអំណាចព្រោះហេតុនោះខ្ញុំប្រាថ្នាដើម្បីព្រះនិព្វានបពិតកូនទាំងឡាយលោកទាំងឡាយចូលសម្គាល់ចោះព្រះអានន្ទនិងព្រះរាហុលដ៏ចម្រើនជាអ្នកមិនមានសេចក្តីសោកមិនមានអាសវៈមានចិត្តនឹងថឹងព្រះនុនព្រះនុននឹងគឺជាអ្នកលះបង់មិនព្រះអានន្ទទេគឺព្រះនុននិងរាហុលជាអ្នកមានសេចក្តីសោកសៅមិនមានលះអាសវៈបានប្រាជ្ញាជាអ្នកមានប្រាជ្ញាមានសេចក្តីព្យាយាមគិតរំពឹងនៅធម៌ថាអោណសង្កតធម៌ជារបស់វិនិច្ឆ័យជារបស់មិនមានក្លឹមមានឧបមាដូចជាដើមចេកប្រកាសស្មើដោយកលមយានិងថ្ងៃបណ្ដើកូនជារបស់តិចតួចមិនបានតាំងនៅយឺនយូរឡើយគឺលោកពោលរូបរាងកាយអត់តាំងនៅយូរទេព្រះនាងកោតមីនេះជាព្រះមាតុច្ឆានៃព្រះចិនស្រីបានចិញ្ចឹមព្រះសម្មាសម្ពុទ្ធដើរទៅកាន់សេចក្តីស្លាប់នៅក្នុងទីណាទីនោះមិនទៀងត្រូវមានបច្ច័យតតែងទាំងអស់ព្រះតថាគតទាំងឡាយជាព្រះសម្បញ្ញូបុគ្គលក៏បីថ្វាយបង្គំដោយប្រការដូចម្តេចព្រះពុទ្ធទាំងឡាយបុគ្គលមិនក៏បីថ្វាយបង្គំតើដោយប្រការដូចម្តេចព្រះអង្គដែលខ្ញុំសួរហើយសូមប្រាប់នៅហេតុនោះឲ្យដល់ទៀននឹងពនាងកោតមីសួរនាងចូលមើលនៅសាវកទាំងឡាយដែលមានសេចក្តីព្យាយាមតឹងតែងមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានមានសេចក្តីប្រឹងប្រែងដ៏មាំជានិច្ចជាអ្នកព្រមព្រៀងគ្នានេះឈ្មោះថាការថ្វាយបង្គំនៅព្រះពុទ្ធទាំងឡាយលំដាប់នោះខ្ញុំទៅកាន់លំនៅភិក្ខុនៃតែម្នាក់ឯងក៏គិតយ៉ាងនេះថាព្រះលោកនាទ្រង់ដល់នៅទីបំផុតនៃត្រៃភពទ្រង់ពេញបរិជ្ជហរតីនិងបរិស័ទដែលព្រមព្រៀងគ្នាណាហើយចោះខ្ញុំនឹងបរិនិព្វានកុំឲ្យឃើញនៅវិបត្តិនោះខ្ញុំគិតយ៉ាងនេះហើយក៏ឃើញនៅព្រះពុទ្ធជាអីសីខ្ញុំក្រាបនៅកាលព្រះពុទ្ធបរិនិព្វានរបស់ខ្ញុំខ្ញុំក្រាបទូលនៅកាលបរិនិព្វានរបស់ខ្ញុំគឺនាងកោតមីពោលចំពោះព្រះសម្មាសម្ពុទ្ធលំដាប់នោះព្រះបរមសាស្តាព្រះអង្គទ្រង់អនុញ្ញាតថាមនាលនាងកោតមីព្រះនាងចូលដឹងនៅកាលជាទីបរិនិព្វានចោះព្រះអង្គអនុញ្ញាតនៅកាលបរិនិព្វានកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាអ្នកមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លឹងអោណោខ្ញុំបានមកល្អហើយនៅក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានដល់ហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិបសម្បទា4វិមោក8អភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំបានប្រតិបត្តិដ៏ល្អហើយភិក្ខុនៃទាំងឡាយអង្គដតីក្រៅអំពីព្រះនាងមហាបជាបតិកោតមីនោះក៏ហោះទៅកាន់ផ្ទៃអាកាសមានរិទ្ធិដ៏ច្រើនរុងរឿងដូចជាផ្កាយប្រជុំគ្នាសំដែងរិទ្ធិជាអណៃជាស្ត្រីសិក្សានៅក្នុងពុញ្ញកម្មទាំងឡាយដូចជាជាងមាសធ្វើនៅគ្រឿងប្រដាប់ដ៏ប្លែកៗនិងនាងកេសាកោតមីក
ក៏នាងសូមព្រះអង្គបរិនិព្វាននាងពោលពុទ្ធបរិស័ទទាំងឡាយគ្រានោះឯងព្រះនាងកោតមីក្រាបចុះទៀព្រះបាទទៀទាំងគូនៃព្រះសម្មាសម្ពុទ្ធជាមួយនឹងភិក្ខុនៃទាំងអស់នេះឈ្មោះថាជាការថ្វាយបង្គំនៅបាទទៀជាទីបំផុតការឃើញនៃព្រះសម្ពុទ្ធនៃខ្ញុំនេះជាការឃើញចុងក្រោយខ្ញុំនឹងមិនបានឃើញនៅព្រះភ័ក្ររបស់ព្រះអង្គទៀតឡើយដែលមានអាការៈមិនស្លាប់ទៀតឡើយបបិទ្ធព្រះអង្គអ្នកមានព្យាយាមការថ្វាយបង្គំរបស់ខ្ញុំចំពោះព្រះបាទទាព្រះអង្គដ៏ទុនល្វន់នឹងមិនមានទៀតឡើយបបិទ្ធប្រទូសពលជាកំពូលនៃលោកខ្ញុំនឹងទៅកាន់ព្រះនិព្វាននៅក្នុងថ្ងៃនេះព្រះមុនីនាសាស្ត្រាចារ្យចរិយាវង្សព្រះអង្គក៏ទ្រង់តបថាព្រះនាងនឹងមានប្រយោជន៍អ្វីដោយរូបនៅក្នុងបច្ចុប្បន្ននេះព្រោះរូបទាំងអស់នោះសុទ្ធតែមានបច្ច័យតតែងជារបស់មិនមាំមួនជារបស់ស្ដួយស្ដើងព្រះនាងកោតមីនោះទៅកាន់សំណាក់ភិក្ខុនៃមួយអន្លើដោយភិក្ខុនៃទាំងអស់នោះអង្គុយបត់ជើងលើអាសនៈដ៏ប្រសើរគ្រានោះឧបាសិកាទាំងឡាយនៅក្នុងទីនោះជាអ្នកស្រឡាញ់ព្រះពុទ្ធសាសនាបានឮដំណឹងថាព្រះនាងកោតមីក៏ទៅថ្វាយបង្គំព្រះបាទទាយកដៃគក់ទ្រូងយំស្រែកគួរឲ្យអាណិតសោកស្ដាយផ្ដួលខ្លួនទៅលើផែនដីដូចជាវរដែលគេកាត់ត្រង់គល់ពោលដូច្នេះថាបបិទ្ធព្រះនាងជាទីពឹងជាទីរលឹកហើយព្រះនាងកុំបោះបង់នៅយើងទាំងឡាយទៅកាន់ព្រះនិព្វានឡើយយើងទាំងអស់គ្នាក្រាបចុះទៅដោយសេរសាសូមអង្វរខត់ព្រះនាងកុំបរិនិព្វានឡើយឧបាសិកាមនុស្សស្រីណាដែលមានសទ្ធាមានបញ្ញាជាប្រធាននៃស្ត្រីទាំងនោះព្រះនាងកោតមីបានពោលនៅពាក្យនេះនឹងឧបាសិកាទាំងនោះដែលកំពុងតែច្របាច់ព្រះសេរសារបស់ព្រះនាងថាណែកូនស្រីកុំពិលៀបយំសោកឡើយកុំយំសោកឡើយរូបទាំងអស់មានបច្ច័យប្រជុំតាក់តែងហើយសុទ្ធតែជារបស់មិនទៀងទេលំដាប់ដូចព្រះនាងលះបង់នៅពួកឧបាសិកាទាំងនោះចូលកាន់បឋមឈានដ៏ឧត្តមចូលកាន់ទុតិយឈានឈានទី2តតិយឈានឈានទី3ចតុតិឈានចូលកាន់អាកាសានញ្ញាយតនៈឈានវិញ្ញាណញ្ញាយតនៈឈានអកិញ្ញាយតនៈឈាននេវសញ្ញានេសញ្ញាយតនៈឈានតាមលំដាប់ព្រះនាងកោតមីចូលកាន់ឈានទាំងឡាយជាបដិឡោមតាំងអំពីចតុតិឈានមកដល់បឋមឈានព្រះនាងកោតមីមិនមានអាសវៈកិលេសចេញអំពីចតុតិឈាននោះហើយក៏បរិនិព្វានដូចជាប្រទីបអស់ប្រឆេះការកំរើកផែនដីដ៏ធំក៏កើតមានឡើងផ្លេកបន្ទោក៏ឆ្វៀលឆ្វាត់ធ្លាក់ចុះអំពីអាកាសទាំងផ្គរក៏លាន់ឮក៏ក្រឹកក្រែងពពួកទេវតាទាំងឡាយក៏យំសឹកសួលភ្លៀងផ្កាឈើក៏ធ្លាក់ចុះអំពីអាកាសមកផែនដីស្ដាច់ភ្នំព្រះសុមេរក៏ក្រើកញាប់ញ័រដូចជាអ្នករបាំនៅក្នុងកណ្ដាលរំកសាលទាំងសាគរក៏ស្រែកហាក់ដូចជាមានសេចក្តីសោកគ្របសង្កត់នឹងមនុស្សល្អទេវតាក៏គេស្ដាយដែរស្លាប់ទៅបរិនិព្វានទៅមែនត្រឹមតែមនុស្សយើងស្ដាយទេណាទៀតណាទេវតាក៏ស្ដាយទេវតាក៏ស្ដាយចំពោះនាងកោតមីគ្រានោះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ហៅព្រះអនន្តថេរដែលមានវេទនាដ៏ជ្រៅដូចជាសាកោថាមនីលអនន្តអ្នកចូលទៅប្រាប់នៅការបរិនិព្វានរបស់ព្រះមាតាដល់ភិក្ខុទាំងឡាយចុះ
្រានោះព្រះអានន្ទនៅជាពធុជននៅឡើយមានសេចក្តីសោកខ្សឹកខ្សួលមានភ្នែកពោពេញទៅដោយទឹកនេត្រាសំលេងរអាក់រអួលពោលថាភិក្ខុទាំងឡាយនៅទីណានៅក្នុងទិសខាងកើតខាងត្បូងខាងលិចគ្រប់សពបែបប្រការនាងភិក្ខុនៃនោះជាព្រះមាតារបស់ខ្ញុំជាអរោះរបស់ព្រះសកុតព្រះនាងកោតមីណាថ្វាយបង្គំព្រះសរីរៈរបស់ព្រះមុនីជាទីបំផុតដោយការផ្ចិតផ្ចង់ព្រះនាងកោតមីនោះទៅហើយកាន់ទីស្ងប់រងាប់គឺព្រះនិព្វានដូចជាផ្កាយទៅបាត់ហើយក្នុងកាលជាទីរះឡើងនៃព្រះអាទិត្យព្រះនាងបរិនិព្វានហើយព្រះបរមលោកនាថសូមបីតែមានព្រះនេត្រ5មិនឃើញនៅកតិរបស់ព្រះនាងកោតមីជាទីស្ងប់រងាប់ព្រះនាងកោតមីក៏តម្កល់ទុកនៅឈ្មោះថាជាពុទ្ធមេដាទៅហើយកាន់ទីស្ងប់រងាប់បរិនិព្វាននាងកោតមីបរិនិព្វានចូលឈានភិក្ខុជាពធុជននឹងយំសោកស្ដាយស្រណោះអាឡោះអាល័យចំពោះកោតមីនឹងភិក្ខុជាពធុជនតែព្រះអរហន្តលោកពិចារណាថាធម្មតាសង្ខារតកើតមកហើយត្រូវតែវិនិច្ឆ័យទៅវិញជាធម្មតានឹងប្រវត្តិរបស់នាងកេសាអានាងមហាបជាបតិកោតមីជាព្រះមេត្តាឆាម្ដាយមីងម្ដាយមីងបកើតរបស់ព្រះវគ្គទី5ក៏ដល់ពេលវេលានឹងបញ្ចប់ចប់ដោយបរិបូរនឹងដល់ពេលវេលានឹងចប់សូមប្រគេនពរដល់ព្រះករុណាព្រគុណម្ចាស់ជូនពរដល់ប្រជាពុទ្ធបរិស័ទយកចិត្តទុកដាក់ស្ដាប់ពធទេសនាសូមឲ្យបានជាបច្ច័យរួចចាត់ទុកដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់រូបកំបីឃ្លៀងឃ្លាតប្រែក្លាយទៅជាបការៈដតីឡើយសូមអនុមោទនី។